ង់អត់មួយថ្ងៃមួយថ្ងៃនេះខ្ញុំថ្លង់សង្បែកតិចនេះថ្លង់អីតែឯងទេកូនចៅវាឆ្លោះគ្នាអើយឥឡូវឯងធ្វើម៉េចស្ដាប់ឯងចង់ទៅនៅវត្តមែនខ្ញុំមិនចង់ទៅនៅវត្តទេតែបើវាប្រខាំគ្នាឆ្កែរាល់ថ្ងៃហ្នឹងឯងធ្វើម៉េចមានតែបដោះចាញ់រៀងខ្លួនឯងខ្ញុំមកខ្លាចជំនួសហឹងនេះហាក់ខ្លាចជំនួសថ្លង់ហើយហឹងតែឯងហ្នឹងឯងចៅហ៎និយាយរាល់ថ្ងៃចង់ផ្ទុះពោះក្បាលនេះឆ្លោះគ្នាពេកទីញសលៃញាត់តែជីមកចៅឯងយាយមិនលឺម៉ែឪខ្ញុំឆ្លោះគ្នាអត់អើម៉ែឪចាក់ឯងឆ្លោះគ្នានឹងបាននិយាយកំពុងពិភាក្សាជាមួយតាឯងខ្លាចជំនួសសរសៃប្រសាទហើយខ្ញុំចិត្តឈួតទេរាល់ថ្ងៃម៉ែប្រសៃប្រសាទឥឡូវចេះតែឯងណាបើវាឆ្លោះគ្នារាល់ថ្ងៃអញ្ចឹងញាតិចិត្តខាងគេថ្លង់គេដេញបានសំខាន់ញាតិចិត្តខាងបើយើងតាទៀះយើងវាមិនអីទេឥឡូវចេះដើម្បីកុំឲ្យញាតិចិត្តខាងគេថ្លង់យើងថ្លង់ទៀះយើងធ្វើអារបៀបដូចស្ទីបយោណងៃណងៃតែលេងសោយស្ទីបយោអីទៀតលេងសោយមិនខ្ញុំថ្លង់ដែរណាខ្ញុំនិយាយមែនទេឯងជួចចិត្តនិយាយអាហ្នឹងគេហៅទៅរកការពៀនិយាយឥឡូវខ្ញុំមានវិធីធីស្អីពេលណាដែលគាត់ឆ្លូគ្នាយើងយកគាត់ហ្នឹងដាក់ដាក់បន្ទប់ផ្សេងគ្នាទៅពេលផ្សេងគ្នាទេតែមានរឿងណែឆ្លូគ្នាអរទេពីនេះឡានមកណែមើលមុខអាពីនេះស្រស់ឲ្យមិនតិចទេក្រោយអត់មានការនិយាយមួយតាតិចតាក្រោយទៀតទៀតទៀតនេះឡាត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 ាហើយតែឯងនៅហ្នឹងក៏ផ្លែបាននិយាយនិយាយរឿងមានរឿងទៀតដែរតាតាតាវាយគ្នាទៅវាយគ្នាលើវាយគ្នាលើអូយមកទៀតខ្ញុំចង់ប្រាប់ឯងណាទៅលេងក្រោយកូនផ្ទះនេះខ្ញុំឃើញពលឺថ្ងៃមុនវាខ្ញុំបងវាចេះខ្ញុំចង់ប្រាប់ម៉ែឯងថាបើរស់នៅជាមួយវាអញ្ញាអញ្ញានេះខ្ញុំមិននៅទេវាសពូនសំមើលទៅបែកទាំងប្រពន្ធតាក់ភ្លឹកណាពួកខ្ញុំមកចេញចេញចេញខ្ញុំចង់អស់ពួកវាខ្ញុំមកពីអ្នកប្រពន្ធណានោមពីរដងបញ្ញាក់ទឹកម្ដងវាប្រោះស្អស់សពូនអរគុណចាក់ទឹកធុងពីរធុងបីត្រូវអើគេអាណាម៉ៃគេស្អាតចឹងហើយយើងបងប្អូនបកកើតបើឆ្លោះគ្នាប្រខាំគ្នារាល់ថ្ងៃចឹងគ្មានអាណាដេកបានទេហើយបាយអីពុនវាស៊ីសាក់វើចមកវើចវើចខ្ញុំរើសស៊ីដូចមន់ក្រំក្រំនេះមានអាបងមកនិយាយប្រលឹងម៉ែចេះតែហើយសំឡោអីពុនវាហត់ទាំងវើចទាំងវើចទាំងវើចខ្ញុំប្រពន្ធខ្ញុំសំឡោបើតយូទេខ្ញុំសំចៃណាអាហ្នឹងអាហ្នឹងអាម៉ែវាគេហៅថាគ្រួសារមិនចេះសាមគ្គីចឹងណាវាចាក់ខ្ញុំមកជួយក្រុមគ្រួសារណាទោះបីតែខ្ញុំមិនចេះសាមគ្គីខ្ញុំចេះ30អីឥឡូវចេះហឹងតែអាសាមគ្គី30អីទៀតអីតែមិនសុំឲ្យតែអុចធូបម៉ែត្រូវគិតមើលដេកេះមួយ500មិនថោកទេណាអុចធូបវិកេះម្ដងអុចម្ដង5ដសៃមិនងាយចេះសពណាខ្ញុំអុចតែមួយដសៃឲ្យខ្ញុំផ្លុំតតទៅរហូត15ដើមចេះចាំចាណាឥឡូវចេះហឹងខ្ញុំអត់ចេះនៅជុំគ្នាចឹងឯងងាប់ឯងវាអត់វាស្មុកវាគ្មានពលឿខ្ញុំសុកចិត្តបើថាបងឯងទើទល់ខ្ញុំពុកម៉ែមិនបាច់ចាំភ័យអេបើអូនឯងអត់ចេះបងយើងបងគ្នាសោះបងអញក្បាលឲ្យប្រិពន្ធនឹងអញដេកបានទេយប់ឡើងធ្ងន់ដូចឆ្មាទៅអើឡើងបានហើយខាងនេះគេធានាថាគេចាញ់ហើយណាអាចាញ់ចុះតរោទះជួសិនទៅណាកូនកុំឲ្យនៅឆ្លោះគ្នាប្រខាំគ្នាបងថ្ងៃអាឥឡូវបើថាវាចាញ់ឯងស្អែកហៅចៅនឹងបែកគ្នាមិនហ្នឹងហាអញឆ្ងល់ទេនេះអត់អត់ទេអើឥឡូវអញចាំសម្ដែងយូរហើយឥឡូវថាប្រិពន្ធថាព្រមចេញពីចាញ់អើអើអើសបងយសិនមើលបើថាក្បាលប្រៃពុនហើយចាញ់ណាឯងទៅជួលពួកបងលូមកក្នុងផ្ទះយើងក៏បងអាចចាញ់អស់អត់មានទុកទេអត់មានគេក៏ស្បេះស្នាមបាត់ចាញ់ក៏អាចបោះអូយគេមិនដល់ថាហ្នឹងភ័យទេអេអត់ស្គាល់ថាវាធុញទ្រាន់អារឿងនៅជុំគ្នាយើងកុំឲ្យឆ្លោះគ្នាអញ្ចឹងកូនឯងទៅនៅខាងក្រៅមករយៈសិនទៅណាកូនណាទៅជួលផ្ទះជួលសបាយអីនៅទៅកំដាច់បីមកជួយគ្នាក្បាលពួកឯង2នាក់ហ្នឹងអញ្ចឹងអញអត់បកើតពួកឯងមកហ៎ឯងហ្នឹងស្អីបញ្ជូសថែមហ្មងកើតខុសមែនម៉ែអរគុណណាស់ម៉ែបងទៅមែនអីទៅជួលផ្ទះនៅសោះធ្វើមើលទៅងក់បងខ្ញុំបងខ្ញុំទៅមិនស្ពាយទេសុខសប្បាយបងខ្ញុំអាពួកល្អមកទៅលេងណាលួយនោះនៅណានៅណាដល់ដល់ម៉ែផងណាកូនអត់តាបងគាត់សុខសប្បាយមួយប្តីពុនទៅឲ្យម៉ែឯងថែខ្លួនណាម៉ែម៉ែម៉ែត្រូវទៀតទេម៉េចម៉ាឲ្យដល់វាទៅម៉ែឯងឪម៉ែឪម៉ែស្លាប់ខ្ញុំដុតទ្រាដុតឲ្យតាពួកអស់ហ្នឹងទេអានេះតោះឯងនិយាយដល់ដុតបាត់ដល់ចាស្អីពួកឯងហ្នឹងតើម៉ែមិនជិះគ្នាមកតោះខ្ញុំធ្វើជ្រុងឲ្យម៉ែហោពីនៅអើហោអស់រឿងមកអើយឯងអើយឯងណាថាប្អូនឲ្យវាចេញហើយតែនៅអាបងនេះឥឡូវវាទៅចាក់ផ្ដើម
រោរឿងយើងអ្មេចទេឯងកាអាក្រូចនៅវាអត់សូវធ្វើទុកបុកនិញណានេះដល់អានោះទៅបាត់ឯងអើយនិយាយវាឌឺខ្ញុំអាហូតខ្ញុំមកពេលដល់វាអត់សូវផឹកអីទេពេលវាផឹកម្ដងម្ដងស្វឹងវារហូតគំរាមឯងរហូតខ្ញុំភ័យណាឯងឥឡូវយើងមានរួមគ្នាភ័យអើយអ្នកអើយអូយាយឯតាឯងយាយទេចាជួយអើហុកដែរចុះអើអើយាយឯតាចុះយាយយាយអូយាយអើយមកវិញមកយាយអើយាយបាត់កធ្លាក់ឆ្លាទៅវាយួរទៅគេដើរណាគេថាយាយតាយាយភ្លេចពាក់អាវក្នុងហើយហ៎អើច្រឡាស់ហ្នឹងហើយទៅខ្វះក្មេងខ្វះអីហើយអាម៉េចលឺល្អូទួនអីម៉េចអីអ៊ំសាមកអោតតាញាយផងរាល់ថ្ងៃហ្នឹងបបាក់មិនដឹងគេគិតជាមួយអាណាអាណាម៉េចលីរឿងអីបបាក់ចិត្តអារឿងកូនហ្នឹងណាយាយអើកូនវិញកូនវាមាន2នាក់ឥឡូវអាប្អូននោះវាបែកទៅហើយតែនៅអាបងនេះខ្ញុំនៅជាមួយហើយនៅរាល់ថ្ងៃហ្នឹងវារារឿងរាល់ថ្ងៃវានិយាយអ៊ូទាំរាល់ថ្ងៃដាក់ខ្ញុំដាក់តាហ្នឹងវាដូចតែយើងហ្នឹងអត់ម៉ែឪវាអញ្ចឹងណាធម្មតាចេះថាម្ដាយកូន10យើងចាំរស់ហុចកូន1ម្ដាយចាំមិនរស់ហុចបើកូននៅជុំគ្នាវាចេះតែលកំលកោចឹងដូចខ្ញុំយើងកូនវាអើយព្រាត់ប្រាំដឹងទៅបាក់ទៅនៅវាចឹងបើវាប្រងចាំមិនចាំរស់ដូចគ្នាតែវាអត់ប្រងចាំហ្មងណាកូនគាត់ណាអាមួយនោះដូចថារៀងຕົកចិត្តបានអាមួយតែបែកទៅនោះប្រាប់នៅមួយខ្ញុំដល់ខ្ញុំខំអីគ្រួសារគេទេប៉ិនចង់ដឹងអាកូនដែរអ៊ំឯងនៅជាមួយនេះវាមិនខ្ចេះតែរោរឿងអ៊ំឯងដកដណ្ដអ៊ំឯងនឹងចេះចាប់ទាំងហ្មងអីគូវាឆ្កៀលវាឆ្កោវាអូចិត្តបោកហ៎កូនឯងនោះនៅមួយខ្ញុំរកឯងពិបាកណាស់មែនទេអឺអត់ពិបាកទេកូនរ៉េឲ្យឯងដូចថាពិបាកណាស់អូខេឲ្យឯងទៅនឹងមកក្រោយចុះចូលແນ່ບໍ່ເດີ້ບໍ່ຊັ້ນອ້າຍໝາຍເນື້ອຫມູ່ຍົ້ມບໍ່ບາກແນ່ມາດາຍນະແລະມີຄຸນນະຈາວຄຸນອ້າຍດັ່ງໝາຍອີ່ແມ່ນດັ່ງເດກໍບໍ່ຖ້າມາອ້າຍຄໍາຈັດເນື້ອຫມູ່ຍົ້ມໃຫ້ໃຫຍ່ຕາດຳກົ້ນອ້າຍແປບເກນຫຼອນຫາຍນີ້ຖ້າມາບູລໂຕວັດຍຽດຈິດຄາງກອດມາສູ່ສົບໃຫ້ເດອໍລູກອ້າຍຫຍັງປູປູອ້າຍຫຍັງນີ້ຍັງກໍປາກແດຈາກລູກຄູສາເກເພິດເດເດຂ້ອຍບໍ່ຊິໃບຫຼອອ້າຍຈາຍອໍមួយយ៉ាងអ្នកចិត្តខាងចេះមកសួរសោកទុកចឹងទៅសោកទុកសោកទុកមកនិយាយដើមខ្ញុំខ្ញុំនិយាយដើមនេះបន្តែគាត់ថាប្រាប់មួយឯងនៅឃើញថាពុកម្ដាយបើយើងធ្វើបាបចិត្តគាត់ធ្វើបាបទេឪម៉ែខ្ញុំជួយចាំបានថាបានថាយើងអ្នកក្រៅមានសិទ្ធិទេក្មួយណាឪម៉ែខ្ញុំជួយណាយើងនេះរឹកធ្វើពៀនណាបាយដូចឲ្យហូបហូបទេរឹកណាស់តើទៅពៀបញ្ចុកនេះហើយអ្នកអើយឪម៉ែឯងនៅមកខ្ញុំពិបាកមែនទេបើឪម៉ែឯងពិបាកតោះទៅនៅមកក្រោយទៅខ្ញុំនៅគ្រួសារយើងបានដែរទៅរត់ទៅផ្លែមកថាយើងនឹងឲ្យស៊ីគ្រប់បានឲ្យហូបអីណាខ្វះប្រកខ្វះងៀតអើយខុញណាម៉ែឪឯងចាំបើកូនឯងពេញចិត្តម៉ែទេម៉ែទៅនៅមកឲ្យប្អូនក៏បានដែរមិនពេញចិត្តទេម៉ែឪអាណាក៏ស្រាញ់ដែរប៉ុន្តែម៉ែឯងវាធុញថប់មកម៉ែឯងឪម៉ែវាមិនបាច់និយាយច្រើនសង្កត់ខ្លាច់សង្កត់កើតសង្កត់ខ្លាច់សង្កត់កើតគេចាក់បាត់ញ៉ៃរត់មករត់បាត់ស្លូបាក់ញ៉ៃគ្នាហ្មងម៉ែឪទៅនៅត្រូវនោះខ្ញុំឥឡូវឃើញម៉ែឯងនៅថ្លាសាច់ម៉ែសប្បាយចិត្តណាស់កូនហើយកូនឯងរស់ស៊ីអីចេះតែមានចេះតែបានដាក់ទឹកកន្លែងណាក៏បានដាក់ទឹកកន្លែងណាក៏បានអត់ទេតាំងពីម៉ែឯងមកនៅជាមួយខ្ញុំមកដូចជាអ៊ុនឡើងហ្មងម៉ែដាក់ទឹកត្រូវទឹកត្រូវម៉ែពុកមកនៅជាមួយខ្ញុំដឹងគុណឪពុកម្ដាយរស់ស៊ីទៅវាមិនសយុទ្ធណាកូនចាប៉ិនចេះកូនអើយបងកូនឯងនោះឥឡូវនឹងយ៉ាប់ទៅយ៉ាប់ទៅកូនហើយជួយបងផងទៅណាកូនកុំប្រកាន់ណាកូនណាខ្ញុំប្រកាន់ទេបងប្អូនឯងខ្ញុំម៉ែអើយអូបងបាទបាទរៀបសួររៀបសួរអ៊ំអើយរៀបសួរអ៊ំបាទអ៊ំរៀបសួរចាចាក់មួយចេះខ្ញុំមកនេះគឺយករង្វាន់ចំនួន $100,000មកឲ្យក្រូចនេះលើកទឹកចិត្តដាក់ឲ្យជួយលក់ដីលក់ផ្ទះឲ្យដាច់ទាំងអស់ឥឡូវអតិថិជនគេហេមកក្រុមហ៊ុនយើងមានបានអស់គ្នាហ្នឹងបាទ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 អេសប្បាយគឺថាក្រូចឯងកំណត់ល្អចិត្តតលាយភ្លឺថ្លាអញ្ចឹងរស់ស៊ីចិត្តដាក់ដោះដាក់ដាំចោះដោះឡើងវាចេះក្រើកក្រើកក្រើកឡើងដោយឡើងតាមភាសាទេអញ្ចឹងម៉ែអូគុណហើយក្មួយនិយាយទៅគាត់ទាំងពីរអ្នកហ្នឹងដូចមនុស្សនំលៀបនំចៃឲ្យក្រុមគ្រួសារខ្ញុំអញ្ចឹងគាត់ទៅចោះដោះផ្ទះខ្ញុំភ្លាមនិយាយពីថាលុយហូរចោះឈប់ឈប់ហ្មងធ្វើអីក៏បានសម្រេចដែរ
ហើយខ្ញុំមានសំណាងហើយមើលទៅដោយសារពុកម៉ែខ្ញុំមិននៅជាមួយដែរអាពុកក៏សំណាងដែរដែលមានកូនល្អល្អចឹងណាចេះប្រកាន់ម៉ែឪណាកូនចាអរគុណតាក្រោយអាអីមុខស្លៀកខ្លួនឯងពាក់មីអូកូនណាសួស្ដីទាំងអស់គ្នាអត់មានអាវពាក់ទេកូនអាវទៅណាម៉េចកូនម៉ែអើយតាំងពីលក់ភ្នោម៉ែឯងមកសងលោតភ្នោឯណាកូនភ្នោឯណាភ្នោឯណាអញមិនងាប់ដល់លក់ភ្នោអញមិនអូយលក់ភ្នោណាទេអញ្ចឹងអូភ្នោតែឯងហ្នឹងភ្នោតែឯងណាឲ្យលក់អស់ហើយអញ្ចឹងលក់អស់ហើយម៉ែវាមិនលក់ទេខ្ញុំមិនថោកទៀតលក់ភ្នោចដូចយតាទេប្រដាក់ស្រាគេប្រដាក់រួចបើភ្នោល្មមអូនក្រូចអូនអ៊ីនយកភ្នោចដូចយតាទៅប្រដាក់ស្រាមិនរួមនឹងមិនមកទៅអីមកសុំនៅផងបាក់សុំអូនឯងមកដើមខ្លះមកគាត់បើកហាងលក់ស្រាអត់មានសុំដើមទេគឺថាមកសុំនៅមួយរយៈហើយតា4 5ឆ្នាំទៅវិញមិនចាំមួយរយៈទេឥឡូវបានបងជួយខ្ញុំបើថាមិនបងធ្វើការជួយខ្ញុំហើយជួយធ្វើការកែចិត្តកែកំណត់ឲ្យបងខ្ញុំយកសពអាក្រក់រកយកសពតាយំរៀបមកយកថាឲ្យធ្វើបាបម៉ែឪតែខ្ញុំឆ្ងល់មិនក៏ខ្ញុំរកស៊ីមិនឡើងមូលហេតុអីអាក្រក់ឲ្យមិនក៏រកស៊ីឡើងអាឆ្ងល់នេះខ្ញុំមើលឲ្យបញ្ចប់រឿងមើលតាំងពីម៉ែពុកមនុស្សមកដូចថាដូចមានទេវតាមួយនៅលើផ្ទះអញ្ចឹងអូឯងមួយខ្ញុំមិនចេះស្អប់បងប្អូនទេវតានឹងអាក្រក់ដាស់នៅជាមួយខ្ញុំមកលាយនៅព្រោះអាក្រក់ទៅនៅតែឯងទៅតាមផឹកម៉ែឪតាមើងឯងម៉ែឪដូចធ្វើប្រទេសសាប្រះអញ្ចឹងណាកូនអូយកុំអញ្ចឹងណែម៉ែឪអរគុណហើយពុកម៉ែកូនសុំទោសអរគុណណាអូនណាចាប់ហើយអូនណាដល់មួយគ្នា